បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់លោកខ្ញុំបាទចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពីរបៀបនៃការលេងឲ្យបានត្រឹមត្រូវនៅលើ website Golden Tee បាទចឹងចំពោះ website Golden Tee នេះគឺខ្ញុំធ្លាប់បានធ្វើវីដេអូបង្ហាញជូនបងប្អូនរួចមកហើយពីវិធីនៃការចុះឈ្មោះរបៀបពង្រីក stock energy ការ upgrade level ដើមតែហើយនឹងការដាក់លុយបាទចឹងចំពោះវីដេអូនេះគឺខ្ញុំនឹងមកបង្ហាញជូនបងប្អូនឲ្យកាន់តែច្បាស់ពីវិធីនៃការលេងជាមួយ website នេះតែម្ដងបាទចឹងហើយក្នុងឱកាសឆ្នាំថ្មីនេះក៏សូមគោរពជូនពរទៅដល់បងប្អូនទាំងអស់គ្នាដែលជាអ្នកនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំសូមបងប្អូនទាំងអស់គ្នាជួបប្រទះតែក្នុងក្តីសុខហើយរកទទួលទានមានបាននៅក្នុងក្រុមគ្រួសារបាទហើយសម្រាប់វីដេអូនេះគឺបងប្អូនទាំងអស់គ្នាអាចដឹងកាន់តែច្បាស់ពីវិធីនៃការលេង website Golden Tee បាទចឹងជាទូទៅចំពោះការលេង website Golden Tee ខ្ញុំជឿជាក់ថាសម្រាប់បងប្អូនដែលជាអ្នកនិយមរកលុយនៅលើប្រព័ន្ធ online បងប្អូនក៏អាចដឹងហើយថា website Golden Tee នេះវាបានដើរយូរឆ្នាំមកហើយបាទចឹងវាដើរមកដល់សប្តាហ៍នេះគឺរយៈពេល5 7 6ឆ្នាំហើយហើយមូលហេតុដែលធ្វើ website ដំណើរការយូរដោយសារតែ website នេះជា website មួយដែលយើងទទួលបាន profit ទាបបាទចឹងចំពោះ website ដែលមាន profit ទាបឬយើងអាចនិយាយថាផលចំណេញវិញទាបហ្នឹងគឺវាអាចដើរយូរមែនទែនបាទចឹង website នេះគឺទាមទារយើងលេងប្រើរយៈពេលបាទចឹងជាទូទៅការលេង website នេះគឺគេលេងរហូតដល់6ខែទៅ1ឆ្នាំទើបគេធ្វើការដកលុយចេញពីវាព្រោះថា website នេះភាគច្រើនគេពង្រីក stock energy ទៅលើវាឲ្យធំជាងមុនសិនទើបគេចាប់ផ្ដើមធ្វើការដកលុយបាទអញ្ចឹងមិនមែនមានន័យថាតើតែ6ខែទើបយើងអាចដកលុយបានទេបាទអញ្ចឹងការលេង website នេះគឺបងប្អូនអាចលេងមួយថ្ងៃពីរថ្ងៃឬក៏4 10ថ្ងៃបងប្អូនក៏អាចដកលុយបានដែរប៉ុន្តែបើយើងដកលុយភ្លាមៗគឺអត់ចំណេញទេបាទយើងចង់បានចំណេញជាមួយ website មួយនេះគឺតើតែយើងសន្សំពង្រីក stock energy របស់យើងឲ្យវាឡើងធំជាមុនសិនបាទរហូតដល់6ខែទៅ1ឆ្នាំទើបយើងអាចធ្វើការដកលុយជាមួយវាបាទចំពោះ website មួយនេះគឺខ្ញុំលេងមកដល់សប្តាហ៍ថ្ងៃគឺរយៈពេល5ខែហើយហើយខ្ញុំបានពង្រីកធ្វើការដាំតាមតែ level 2ហ្នឹងបានចិតចំនួន30ដើមហើយហើយ stock energy របស់ខ្ញុំក៏ខ្ញុំពង្រីកបានរហូតដល់80,000 energy ដែរបាទដែលថា800,000កាក់អញ្ចឹងមួយថ្ងៃខ្ញុំអាចធ្វើការដកវាបានតែ20រូបទេបាទអញ្ចឹងយើងលេងបាន5ខែហ្នឹងគឺមួយថ្ងៃយើងអាចដកបានតែ20រូបជាងទេប៉ុន្តែ website នេះគឺល្អមែនទែនបើសិនជាវាដំណើរការតទៅមុខរហូតទៀតខ្ញុំជឿជាក់ថានេះគឺជា website មួយដែលអាចផ្ដល់ដូចជាប្រាក់ខែមកឲ្យយើងអញ្ចឹងគឺក្នុងមួយខែគឺយើងអាចចាប់ដកលុយពីវារហូតដល់100ទៅ200ដុល្លារឯណោះបាទអញ្ចឹងនេះគឺជា website មួយដែលល្អហើយយើងអាចលេងជាមួយវាយើងអាចទទួលបានដូចជាប្រាក់ខែអញ្ចឹងពី website មួយនេះបាទអញ្ចឹងឥឡូវនេះ stock energy របស់ខ្ញុំគឺបានរហូតដល់800,000កាក់ហើយបាទអញ្ចឹងបន្តិចទៀតខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការពង្រីក stock នេះតាមម្ដងបាទអញ្ចឹងដោយសារតែក្នុងឱកាសឆ្នាំថ្មីនេះគឺ website Golden Tee គេមាន promotion ពិសេសបាទអញ្ចឹងគេបានធ្វើការ free គឺ free 200% ទៅពេលយើងដាក់ទឹកប្រាក់មិនចូលបាទអញ្ចឹងគឺគេដាក់ទឹកប្រាក់មិនចូលទៅគេនឹងបន្ថែមយើង 200% បាទអញ្ចឹងឥឡូវនេះដោយសារតែ website នេះ free ហើយក្នុងឱកាសឆ្នាំថ្មីនេះឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីវិធីនៃការដាក់លុយវិនិយោគជាមួយវាតែម្ដងហើយក្នុងថ្ងៃនេះគឺខ្ញុំនឹងដាក់លុយចំនួន3,000រូបដើម្បីធ្វើការវិនិយោគបន្ថែមទៅលើ website មួយនេះទៀតបាទអញ្ចឹង3,000រូបគឺវាស្មើដូចជា30-40ដុល្លារជាងដែរបាទបាទឥឡូវខ្ញុំបង្ហាញបងប្អូនពីវិធីនៃការដាក់លុយវិនិយោគជាមួយ website មួយនេះបាទចំណុចដើម្បីធ្វើការដាក់លុយវិនិយោគជាមួយ website នេះបានបងប្អូនសម្រាប់បងប្អូនដែលបានធ្វើការចុះឈ្មោះជាមួយ website នេះហើយបងប្អូននឹងឃើញទម្រង់បែបនេះហើយនៅពេលយើង login ចូលមកក្នុង account របស់យើងបាទចឹងបងប្អូនគ្រាន់តែចូលមកត្រង់ចំណុចពាក្យថា deposit បងប្អូនចុចលើវាមកនេះបងប្អូនឃើញគេដាក់ថាបូក 200% បងប្អូនចុចលើពាក្យថា deposit នេះមកហើយបងប្អូនសូមធ្វើការរងចាំបន្តិចមកបាទបងប្អូននឹងឃើញទម្រង់បែបនេះបាទចឹងកន្លែងនេះគេបានបញ្ជាក់បងប្អូនហើយបាទគេបានបញ្ជាក់ហើយថាប្រសិនបើយើងដាក់ចំនួន200រូបគឺយើងទទួលបានបូក 25% បន្ថែមបើយើងដាក់ចំនួន 1,000 រូបគឺយើងបានចំនួនបូក 50% បន្ថែមហើយបើយើងដាក់ចំនួន 3,000 រូបគឺយើងទទួលបានបូក 100% បន្ថែមបាទអញ្ចឹងមានន័យថាយើងដាក់ 3,000 រូបគឺស្មើនឹង 30,000 កាក់សំទុះគឺស្មើនឹង 300,000 កាក់អញ្ចឹងយើងទទួលបានបូក 300,000 កាក់បន្ថែមហើយបើយើងដាក់ចំនួន 1,000 រូបគឺគេនឹងបូកឲ្យយើងចំនួន500រូបបន្ថែមបាទហ្នឹងគឺជារបៀបនៃការបន្ថែមភាគរយហើយបើយើងដាក់រហូតដល់10,000រូបគឺបងប្អូនទទួលបានចំនួនបូក 200% មានន័យថា10,000រូបគឺយើងទទួលបានចំនួនដូចជា100,000កាក់បាទ100,000កាក់សំទុះគឺ100,000កាក់គឺ100,000កាក់អញ្ចឹងនៅពេលបងប្អូនដាក់10,000រូបគឺបងប្អូនទទួលបានទៅវិញបូកចំនួនឲ្យ2,000,000កាក់ទៀតបាទអញ្ចឹងគេថាយើងទទួលបាន3,000,000កាក់នៅពេលយើងដាក់ចំនួន10,000រូបហ
ហើយចំពោះការដាក់លុយគឺយើងអាចដាក់បានតាម wallet ច្រើនហើយក្នុង wallet នេះគឺមានភាគរយខុសៗគ្នាដូចជា Bitcoin នេះគឺគេបងឲ្យយើង 15% ហើយ Extra Monero នេះគេដាក់បងឲ្យយើងចំនួន 15% ហើយជាទូទៅ Payeer នេះគេបងឲ្យយើងចំនួន 10%បាទអញ្ចឹងជាទូទៅគេធ្វើការវិនិយោគលើ website នេះគឺខ្ញុំនិយមប្រើទៅលើ Payeer បាទអញ្ចឹងបងប្អូនគ្រាន់តែចុចលើ Payeer នេះមកគឺនេះគឺជា wallet របស់ខ្ញុំបាទយើងបងប្អូននឹងឃើញទំនងបែបនេះបាទអញ្ចឹងមកដល់កន្លែងនេះគឺបងប្អូននឹងឃើញពីរបៀបនៃការដាក់ទឹកលុយបាទអញ្ចឹងមកដល់កន្លែងនេះបងប្អូនគ្រាន់តែខ្ញុំសូមធ្វើការពង្រីកជូនបងប្អូននេះសិនខាងលើនេះគឺជាចំនួនលុយរូបហើយយើងចង់ធ្វើការដាក់បាទអញ្ចឹងបងប្អូនបើសិនមកយើងដាក់ចំនួន 10,000 ដាក់100រូបយើងទទួលបានចំនួន10,000 កាក់តែយើងអត់ទទួលបានបំណេះទេបាទឥឡូវបើយើងដាក់200រូបបាទដាក់200រូបគឺយើងទទួលបានបូក 25% បន្ថែមបូក 25% បន្ថែមបងប្អូនឃើញនេះគឺយើងទទួលបានចំនួន 20,000 កាក់ហើយបូកឲ្យថែម 5,000 កាក់បន្ថែមបាទហ្នឹងគឺជាបងប្អូនអាចមើលបូណឹសខាងក្រោមនេះគឺជាបូណឹសរបស់យើងណាអញ្ចឹងបើយើងដាក់ចំនួន 3,000 រូបបងប្អូនទទួលបានចំនួន 30,000 កាក់សំទុះគឺ 30,000 កាក់ហើយយើងទទួលបានបំណិះខាងក្រោមនេះសូមមករីជួយបងប្អូនយើងទទួលបានចំនួន 30,000 កាក់បន្ថែមទៀតបាទអញ្ចឹងគឺមានន័យថាបើបងប្អូនដាក់ចំនួន 3,000 រូបគឺយើងទទួលបាន 100% ពេញនៅក្នុងត្រង់ចំណុចនេះបាទហើយបងប្អូនអាចមើលបំណិះខាងក្រោមនេះមកបាទអញ្ចឹងឥឡូវខ្ញុំសូមធ្វើការដាក់ចំនួន 3,000 រូបបាទចាំបន្តទៀតបងប្អូនគ្រាន់ចុចលើពាក្យថា Replenish the balance នេះមកបាទបងប្អូនចុច Like នឹងមកដើម្បីយើងចូលទៅធ្វើការដាក់លុយក្នុង Payeer របស់យើងបាទចាំមកដល់កន្លែងនេះបងប្អូនគ្រាន់តែចុចលើពាក្យថា Pay នេះមកបាទបងប្អូនចុចលើពាក្យថា Pay នេះមកបាទអញ្ចឹងដោយសារតែអ៊ីនធឺណិតខ្ញុំវានឹង slow ដែរបាទចាំមកដល់ចំណុចនេះបងប្អូនអាចជ្រើស wallet ដែលយើងចង់ធ្វើការដាក់បន្ថែមទៀតបាទអញ្ចឹងបងប្អូនពង្រីកមកនេះគឺជា wallet Payeer សូមពង្រីកជូនបងប្អូននេះគឺចំនួនទឹកប្រាក់ចំនួន 3,000 រូបដែលយើងចង់ធ្វើការដាក់បាទអញ្ចឹងបងប្អូនគ្រាន់តែជ្រើស wallet Payeer បងប្អូនចុចលើលុយរូបម្ដងទៀតវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទចាំមកដល់ចំណុចបែបនេះបងប្អូនអាចចុចលើសញ្ញា KK Like ខាងក្រោមនេះមកកន្លែងហ្នឹងបើភាសាអង់គ្លេសគេដាក់ថា confirm ណាបងប្អូនចុចលើពាក្យថា confirm នេះមកបាទបងប្អូនសូមធ្វើការរងចាំបន្តិចមកដោយសារតែអ៊ីនធឺណិតថ្ងៃនេះគឺរៀង slow បន្តិចបាទអញ្ចឹងជាទូទៅនៅក្នុងការបន្ទានអញ្ចឹងគឺវត្តអ៊ីនធឺណិតគឺមិនសូវដើរលឿនប្រហែលទេបាទចាំមកដល់ទម្រង់បែបនេះអញ្ចឹងបងប្អូនគ្រាន់តែបំពេញជាលេខកាបូបលុយរបស់យើងពីប្រហែលជាងទៅបាទអញ្ចឹងបងប្អូនអាចបំពេញលេខកាបូបលុយនិង password របស់លេខកាបូបលុយរបស់យើងនៅខាងក្រោមនេះបន្តទៀតបងប្អូនអាចជួយលើកពាក្យថា filter ខាងក្រោមនេះមកបាទអញ្ចឹងមកដល់ចំណុចនេះគឺនៅពេលដែលយើងធ្វើការបំពេញជាលេខកាបូបលុយរបស់យើងរួចរាល់ហើយបងប្អូនបំពេញជា password នៅខាងក្រោមបាទបន្តទៀតបងប្អូនគ្រាន់តែចុចលើពាក្យថា go next បាទអញ្ចឹងបងប្អូនចុចពាក្យថា go next ហ្នឹងមកបាទបងប្អូននឹងឃើញទម្រង់បែបនេះអញ្ចឹងមានន័យថាយើងអាចធ្វើការដាក់លុយចំនួន 3,000 រូបទៅលើ website នេះរួចរាល់ហើយអញ្ចឹងបងប្អូនគ្រាន់តែចុចលើសញ្ញាខាងក្រោយមកសញ្ញា click ដែលមានព្រួញបាញ់មួយមកកន្លែងនេះគេដាក់ពាក្យថា confirm មកបងប្អូនគ្រាន់តែចុចលើពាក្យថា confirm នេះមកបន្តទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទអញ្ចឹងឃើញថាយើងបានដាក់លុយជោគជ័យជាមួយ website នេះហើយបាទអញ្ចឹងនៅពេលបងប្អូនធ្វើការដាក់លុយគឺវានឹងលោតសារ alert មកមួយបញ្ជាក់ថាយើងបានដកលុយពី Payeer ដាក់ចូលទៅក្នុង website Golden Tea បាទចាំមកដល់កន្លែងនេះបងប្អូនគ្រាន់តែចុច back មកជាងចុច back ទៅចូលទៅក្នុង website របស់យើងវិញតែម្ដងបាទឥឡូវឃើញថាយើងបានចូលមកដល់ក្នុង website នេះវិញហើយបាទអញ្ចឹងឃើញថាបងប្អូននឹងសង្កេតឃើញខាងលើនេះគឺកាក់របស់ខ្ញុំគឺមានចំនួនកើនឡើងបាទអញ្ចឹងនៅពេលយើងដាក់ចំនួន 3,000 កាក់នៅក្នុងការឱកាស free 200% នេះគឺយើងទទួលបានចំនួន 600,000 កាក់បាទអញ្ចឹងគឺបាន 600,000 កាក់ហើយដោយសារតែកាក់របស់ខ្ញុំគឺមានចំនួន 100,000 កាក់នៅក្នុងនោះដែរទៅខ្ញុំទទួលបានចំនួន 70,000 កាក់បាទអញ្ចឹង 70,000 កាក់នេះយើងអាចយកមកធ្វើការ upgrade level ដើមតែរបស់យើងបានគុណទៅប្រហែលជាបាន7ដើមដែរបាទអញ្ចឹងយើងអាចរកកាក់បន្ថែមបានអញ្ចឹងដើម្បីយកកាក់បន្ថែមបានសម្រាប់បងប្អូនអ្នកគ្រប់លេខបងប្អូនដឹងហើយកាលពីមុនគឺមានកន្លែងខាងក្រោមនេះមួយគឺជាកន្លែងសម្រាប់ជួយស្រោចទឹកណាប៉ុន្តែដោយសារការ update កម្លាំងតម្រង់ថ្មី website Gonenty គឺត្រង់ចំណុចពាក្យថា collect នេះគឺនៅពេលយើងចុចថា collect នេះទៅគឺយើងនឹងអាចស្រោចទឹកផងយើងអាចធ្វើការប្រមូលស្លឹកតែរបស់យើងបានផងអញ្ចឹងបងប្អូនឃើញហើយគេដាក់ធុងទឹកនៅនឹងហើយហើយការប្រមូលស្លឹកតែនៅកន្លែងហ្នឹងដែរអញ្ចឹងបងប្អូនគ្រាន់ចុចលើពាក្យថា collect នេះមកគឺយើងអាចធ្វើការប្រមូលបានស្លឹកតែបងប្អូនមកស្លឹកតែហើយបន្តមកទៀតបងប្អូនត្រូវទៅលក់ស្លឹកតែសិនបើលក់ស្លឹកតែបានបងប្អូនចូលមកកន្លែងកណ្ដាលនេះមកហូកាក់នេះមកបានសូមបរិយាទីសិនបងប្អូនចុចទៅលើវាមកគឺវានឹងបែងចែកជា2បងប្អូនឃើញបែងចែកជា2មួយគឺបែងចែកជាដុំកាក់មួយទៀតបែងចែកជាដុំមាសហើយដុំមាសនេះគឺយើងទុកសម្រាប់ដកលុយហើយដុំកាក់នេះយើងអាចយកមកពង្រីក stock energy ឬក៏បងប្អូនអាចយកមក upgrade level ដើមតែរបស់យើងបាទលើកំអល់ខាតទៅយូព្រោះថាវីដេអូយូទៅវីដេអូនិយាយអំពី Golden Tea នេះគឺអត់ដែរខ្លីទេប្រហែលគឺវែងព្រោះថា website Golden Tea នេះគឺតើតើនិយាយឲ្យបោះក្បាយឬក៏និយាយឲ្យវែងឆ្ងាយតិចទៅបងប្អូនអ្នកនេះអាចនឹងយល់ឲ្យសម្រាប់បងប្អូនអ្នកនេះអាចយល់ហើយក៏សូមអរគុណផងហើយបងប្អូនក៏
អាចធ្វើការណែនាំបន្តឬក៏មានបងប្អូនអាចមានចែកទេផ្សេងៗនៅក្នុងការលេងនោះបងប្អូនអាច comment ខាងក្រោមដើម្បីផ្ដល់ជាបទពិសោធន៍ដល់ពួកខ្ញុំផងបន្ថែមផងបាទសូមអរគុណមកចឹងមកកន្លែងនេះដើម្បីពង្រីកដើមតែរបស់យើងបាទចឹងដើមតែរបស់ខ្ញុំគឺខ្ញុំមានដើមតែ level 1មានចំនួនដូចជា70ដើមជាងហើយដើមតែ level 2មានតែ29ដើមទេចឹងដើម្បីពង្រីកដើមតែ level 2របស់យើងបាទចឹងចំពោះដើមតែក្នុងប្រសាទ Golden Tea គឺមាន3 level គឺ level 1 level 2 level 3ហើយការដែលយើងពង្រីកនេះគឺដើម្បីយើងអាចប្រមូលបានស្លឹកតែកាន់តែច្រើនជាមួយ website នេះបាទចឹងដើមតែរបស់យើងកាន់តែធំការប្រមូលស្លឹកតែរបស់យើងបានកាន់តែច្រើនបាទចាំមកដល់កន្លែងនេះដើម្បីពង្រីកដើមតែរបស់យើងបានបងប្អូនគ្រាន់ចុចលើដើមតែរបស់យើងមកបងប្អូនចុចឲ្យវាលោតពណ៌ក្រហមនេះមកបាទពណ៌យ៉ាងលឿងៗចឹងមកបន្តទៀតបងប្អូនចូលមកត្រង់ចំណុចពាក្យថា level ឬក៏បងប្អូនចង់ពង្រីកច្រើនបងប្អូនអាចចុចទៅលើច្រើនដើមចឹងមកបាទបងប្អូនចុចច្រើនដើមចឹងមកយើងពង្រីកឲ្យបាន5 6 7ដើមមកបាទចាំបងប្អូននឹងឃើញហើយបងប្អូននឹងឃើញខាងលើនេះបាទខាងលើនេះគឺវានឹងលោតចំនួន7បាទលោត7អញ្ចឹងបងប្អូនអាចចុចលើពាក្យថា level up ក៏បានដែរខ្ញុំសូមធ្វើការចុចលើពាក្យថា level up តែម្ដងទៅដើម្បីពង្រីកដើមតែ7ដើមនេះវាលោតទៅជា level 2បាទ level up ខាងលើនេះបងប្អូនចុចលើវាមកបន្តទៅបងប្អូនចុចលើពាក្យថាចេះបាទបងប្អូនបងនឹងឃើញហើយនេះគឺដើមតែរបស់យើងគឺវានឹងលោតទៅជា level 2បាទអញ្ចឹងបងប្អូនឃើញហើយឥឡូវខ្ញុំទទួលបានដើមតែ level 2នេះគឺចំនួន36ដើមហើយបាទអញ្ចឹងគឺដើមតែរបស់យើងកាន់តែ level កាន់តែខ្ពស់គឺយើងអាចធ្វើការប្រមូលផលបានកាន់តែច្រើនបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការពង្រីក stock energy វិញម្ដងបាទអញ្ចឹងចំពោះការដាក់លុយយើងដាក់1000រូបគឺយើងទទួលបានចំនួន300 energy បាទ300 energy បាទអញ្ចឹងបងប្អូនអាចចូលទៅមើលត្រង់ចំណុចនេះពាក្យថា test out នេះមកបងប្អូនសូមរងចាំបន្តិចបងប្អូននឹងឃើញកន្លែងនេះហើយបាទអញ្ចឹងគឺយើងដាក់ចំនួន1000រូបយើងទទួលបានចំនួន300 energy អញ្ចឹងយើងដាក់ចំនួន3000រូបគឺយើងទទួលបានចំនួន900 energy ហើយដោយសារតែ energy នៅក្នុងហ្នឹងគឺខ្ញុំមានចំនួន500 energy ហើយអញ្ចឹងខ្ញុំទទួលបានចំនួន1427 energy បាទអញ្ចឹង energy នេះគឺខ្ញុំសូមបញ្ជាក់បងប្អូនថាមូលហេតុដែលយើងត្រូវពង្រីកវាគឺ energy នេះគឺស្មើនឹងលុយរូបបាទ1 energy គឺស្មើនឹង1រូបបាទអញ្ចឹងបើយើងពង្រីក energy យើងបានកាន់តែច្រើនគឺយើងអាចធ្វើការដកលុយបានកាន់តែច្រើនជាមួយ website មួយនេះបាទអញ្ចឹងប៉ុន្តែចំពោះការលេង website Golden Tea នេះគឺគេមិនធ្វើការដកលុយភ្លាមៗទេអញ្ចឹងដូចខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងថាចំពោះការលេង website Golden Tea គឺទាមទារយើងធ្វើការពង្រីក stock energy របស់យើងនឹងឲ្យធំជាមុនសិនទើបយើងធ្វើការដកលុយបានអញ្ចឹងចំពោះ website មួយនេះគឺខ្ញុំនឹងធ្វើការដកលុយបង្ហាញជូនបងប្អូននៅពេលណាមួយបាទអញ្ចឹងនេះខាងក្រោមនេះគឺជាប្រវត្តិនៃការដកលុយបាទអញ្ចឹងខ្ញុំជាប់បានធ្វើវីដេអូបង្ហាញបងប្អូនរួចមកហើយពីវិធីនៃការដកលុយជាមួយ website មួយនេះតែការខ្ញុំដកតែ100រូបតែប៉ុណ្ណោះការដក100រូបគឺត្រូវគ្រាន់តែជាវីដេអូបង្ហាញពីវិធីការដកលុយជូនបងប្អូនតែប៉ុណ្ណោះបាទអញ្ចឹង website Golden Tea នេះគឺប្រហែលជារយៈពេល7 8ខែទៅមុខទៀតទើបខ្ញុំធ្វើការដកលុយបានព្រោះថាខ្ញុំនឹងបរិចតុក energy ធំជាមុនសិនគឺតរតែមួយថ្ងៃអាចដកបានរហូតដល់100រូបគឺខ្ញុំនឹងធ្វើវីដេអូបង្ហាញជូនបងប្អូនឥឡូវក្នុងមួយថ្ងៃខ្ញុំដកបានទើបតែ28រូបតែប៉ុណ្ណោះបាទអញ្ចឹងឃើញថាយើងដកបានទៀតដល់ហើយទេបាទអញ្ចឹងដើម្បីយើងបរិចតុក energy បានចាំដល់ខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងដើម្បីចូលមើលក្នុង energy ឧទាហរណ៍ថាបងប្អូននៅក្នុង game យើងក្នុងកន្លែងពាក្យ game ឡើយណាបងប្អូនក្នុងកន្លែង game ហ្នឹងដើម្បីយើងចូលមកមើល energy របស់យើងបានបងប្អូនអាចចូលមកត្រង់ចំណុចពាក្យថា cast out បងប្អូនចុចនេះបងប្អូននឹងឃើញពាក្យថា cast out បងប្អូនចុចលើវាមកហើយបងប្អូនសូមធ្វើការរងចាំបន្តិចគឺវានាំបងប្អូនចូលមកក្នុងទម្រង់បែបនេះបាទអញ្ចឹងគេនឹងបង្ហាញបងប្អូនជាមួយនឹង energy របស់យើងហើយ energy របស់យើងបាទអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូននៅចំណុចមួយគឺសម្រាប់អ្នកដែលលេងដំបងអ្នកចោះឈ្មោះលេងដំបងគឺយើងអត់ទាន់ឃើញកន្លែងហ្នឹងទេបាទអញ្ចឹងសម្រាប់អ្នកចោះឈ្មោះដំបងគឺបងប្អូនត្រូវដាក់លុយ200រូបជាមុនសិនបន្ទាប់ទៀតបងប្អូនធ្វើការដកលុយហ្នឹងឲ្យអស់ដកលុយចេញឲ្យអស់ទើបយើងឃើញ energy របស់យើងបាទអញ្ចឹងបងប្អូនដកលុយហ្នឹងចេញឲ្យអស់តែម្ដងគឺយើងព្យាយាមដកលុយចូលឲ្យអស់ចេញឲ្យអស់ហើយគឺយើងនឹងឃើញ stock energy របស់យើងហើយបាទឥឡូវគឺខ្ញុំមានចំនួន10000សំទុំ1427 energy គឺ900 energy គឺយើងបានពីការដាក់លុយបាទអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនគឺ1000រូបគឺយើងទទួលបាន300 energy តែពេលយើងដាក់លុយ1000រូបយើងទទួលបាន300 energy ប៉ុន្តែបងប្អូនអរគ្នាដាក់1000រូបហើយបងប្អូនដកទៅវិញ300 energy ហ្នឹងគឺអត់ចំណាញ់ទេអញ្ចឹង300 energy ហ្នឹងដើម្បីឲ្យបានចំណាញ់គឺយើងត្រូវយកវាមកពង្រីក stock energy របស់យើងសិនបាទអញ្ចឹងដើម្បីពង្រីក stock energy បានបងប្អូនអាចចូលមកត្រង់ចំណុចវាថា energy market ខាងក្រៅបាទអញ្ចឹងនៅពេលបងប្អូនចូលមកក្នុងពាក្យខាស្អាវបងប្អូននឹងឃើញទម្រង់បែបនេះបន្តទៀតបងប្អូនចូលមកត្រង់ចំណុចថា energy market បងប្អូនចុចលើវាមកហើយបងប្អូនសូមធ្វើការរងចាំបន្តិចបាទអញ្ចឹងបងប្អូននឹងឃើញកន្លែងនេះកន្លែងនេះគឺនេះជាការទៅយើងទៅលួចព
ីកន្លែងរបស់គេណាបាទអញ្ចឹងកន្លែងហ្នឹងគឺអត់អីទេអញ្ចឹងបងប្អូនគ្រាន់តែចុចខ្វាយចិត្តមកនេះគ្រាន់តែការពន្យល់ទេបាទចាំមកដល់កន្លែងនេះគឺបងប្អូននឹងឃើញកន្លែងនេះបងប្អូននឹងឃើញ stock energy របស់យើងហើយបងប្អូនឃើញកន្លែងនេះគេដាក់ថាយក daily limit គឺ 80,000 កាក់ក្នុងមួយថ្ងៃបាទអញ្ចឹង 80,000 កាក់ហ្នឹងគឺយើងអាចដកបានប៉ុណ្ណេះឧទាហរណ៍ថា1000កាក់1000កាក់គឺស្មើនឹង 0.27 energy ហើយ energy នេះទៀតគឺសម្រាប់ដាក់លេងថ្មីថ្មីគឺ energy ច្រើនហើយសម្រាប់លេងយូរយូរទៅគឺ energy នឹងចុះទៅចុះទៅបាទអញ្ចឹងគឺ energy ហ្នឹងគឺវាអត់ទៀងទាត់ទេគឺយើងលេងដំបូងគឺ energy របស់យើងគឺ 0.900 ឯណោះហើយសម្រាប់អ្នកដែលគាត់លេងយូរយូរទៅហ្នឹងគឺ energy ចុះរហូតដល់ 0.100 ជាងបាទអត់បានច្រើនប៉ុន្មានទេអញ្ចឹងខ្ញុំរាល់ថ្ងៃនេះខ្ញុំទទួលបានតែ energy 0.27 តែប៉ុណ្ណោះបាទអញ្ចឹងគឺលេងយូរទៅ energy នឹងកាន់ចុះទៅអញ្ចឹងហើយទើបជាមូលហេតុដែលយើងត្រូវធ្វើការពង្រីក stock energy របស់យើងឲ្យកាន់តែធំបាទអញ្ចឹងសម្រាប់អ្នកគាត់លេងថ្មីថ្មីនឹងត្រង់ចំណុចពាក្យថាយក daily limit នេះគឺយើងទទួលបានតែ1000កាក់ទេបាទ1000កាក់អញ្ចឹងគេបានបញ្ជាក់បងប្អូនឲ្យថា1000កាក់គឺយើងអាចដូរបានតែ 0.270 energy តែប៉ុណ្ណោះក្នុងមួយថ្ងៃបាទអញ្ចឹងគឺ energy នឹងអត់នេះទេអត់ទៀងទាត់ទេគឺវានឹងឡើងចុះតាមដែលក្រុមហ៊ុនគេកំណត់ឲ្យបាទអញ្ចឹងគឺ1000កាក់គឺយើងអាចដូរបានចំនួន 0.270 energy បាទអញ្ចឹងបងប្អូនអាចគុណមកឧទាហរណ៍ថាឥឡូវខ្ញុំក្នុងមួយថ្ងៃគឺខ្ញុំអាចដូរបានចំនួន 80,000 កាក់អញ្ចឹងបងប្អូនអាចតាំងមកយើងអាចតាំងថា1000កាក់យើងតាំងឲ្យលេខ1បាទអញ្ចឹងគឺ 80,000 កាក់1000កាក់គឺយើងតាំងឲ្យលេខ1 100,000 កាក់យើងតាំងស្មើលេខ10ហើយ 80,000 កាក់គឺស្មើនឹង80បាទអញ្ចឹងបងប្អូនអាចគុណមកឥឡូវខ្ញុំគុណបង្ហាញជូនបងប្អូនចូលកន្លែងយើងគុណលួយមកបាទអញ្ចឹងខ្ញុំសូមគុណឲ្យបងប្អូនមើលគឺយើងយក 0.27 បាទនេះគឺជា energy របស់ខ្ញុំប្រចាំថ្ងៃហើយបងប្អូនអាចគុណមកអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនសាធិត1000កាក់គឺយើងតាំងលេខ1អញ្ចឹង 100,000 កាក់យើងស្មើនឹងលេខ10ហើយ 80,000 កាក់គឺស្មើនឹងលេខ80អញ្ចឹងបងប្អូនអាចយកមកយើងយក 0.27 ហ្នឹងគុណឲ្យ80មកគឺបងប្អូននឹងឃើញបងប្អូននឹងឃើញខាងក្រោមនេះគឺជា energy របស់ខ្ញុំណាគឺខ្ញុំមួយថ្ងៃខ្ញុំដកបានតែ 21.60 energy ទេបាទអញ្ចឹងខ្ញុំនឹងពង្រីកវាបន្ថែមឲ្យវាបានកាន់តែធំបាទអញ្ចឹងដើម្បីពង្រីកវាបានអញ្ចឹងយើងត្រូវពង្រីកអាកន្លែងកាក់នេះគោលដៅយើងគឺពង្រីកអាកន្លែងកាក់ហ្នឹងគឺឲ្យកាន់តែធំនៅពេលកាក់នេះកាន់តែធំគឺយើងអាចធ្វើការដូរ energy បានកាន់តែច្រើនអញ្ចឹងដូចខ្ញុំបញ្ជាក់បងប្អូនអញ្ចឹងគឺ energy គឺស្មើនឹងលុយបើ energy របស់យើងកាន់តែច្រើនគឺយើងអាចដកលុយបានកាន់តែច្រើនគឺមួយ energy គឺស្មើនឹងមួយលុយរូបបាទអញ្ចឹងបើបងប្អូនអរគ្នាមួយថ្ងៃយើងអាចដកបាន 1000 energy ស្មើនឹងយើងអាចដកបាន 1000 រូបហើយ energy ទៀតតើតើយើងបូកជាមួយនឹងដុំមាសខាងលើនេះបាទដុំមាសខាងលើនេះទៅយើងអាចធ្វើការដកលុយបានអញ្ចឹងមួយ energy គឺយើងតើតើយើងមានដុំមាសកាន់តែច្រើនទៅយើងអាចធ្វើការដកលុយបានកាន់តែច្រើនជាមួយ website នេះបាទអញ្ចឹងយើងអាចដកដុំមាសនេះគ្រប់ជាមួយនឹង energy គឺយើងនឹងអាចបន្ថែមការដកលុយបានហើយហើយសម្រាប់បងប្អូនអរគ្នាចង់ដឹងកាន់តែច្បាស់ពីវិធីការដកលុយបងប្អូនអាចចូលទៅមើល link ដែលខ្ញុំដាក់ជូនបងប្អូនខាងក្រោមពីវិធីការដកលុយចេញ website Golden Thing នេះបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីវិធីការពង្រីក stock បាទចូលមកដល់កន្លែងនេះបងប្អូនគ្រាន់តែលើកផ្ទះ increase ខាងក្រោមនេះមកបន្តមកទៀតបងប្អូននឹងឃើញឃើញទម្រង់ខាងក្រោមនេះគឺបងប្អូននឹងឃើញមកដល់កន្លែងនេះគឺគេថា1000កាក់គឺស្មើនឹង1000កាក់គឺយើងអាចដកបានចំនួន 0.270 energy បាទចូលបងប្អូនអាចចូលមកឡាយពី increase ហ្នឹងមកអញ្ចឹងនៅពេលបងប្អូនចុចលើពាក្យថា ingress គឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះអញ្ចឹងកន្លែងនេះគឺគេបានបញ្ជាក់បងប្អូនហើយថាគឺ60 energy គឺយើងអាចពង្រីកបានបន្ថែម1000កាក់បាទ1000កាក់អញ្ចឹងកន្លែងហ្នឹងគឺបងប្អូនអាចធ្វើការពង្រីកវាបន្ថែមមកគឺ60 energy យើងអាចពង្រីកបាន1000កាក់ឥឡូវឧទាហរណ៍ខ្ញុំសូមពង្រីកជូនបងប្អូនឥឡូវនេះគឺខ្ញុំមានចំនួន stock របស់ខ្ញុំគឺមានចំនួន 80,000 កាក់អញ្ចឹងខ្ញុំសូមធ្វើការពង្រីកតែ60 energy បង្ហាញជូនបងប្អូនសិនទេបងប្អូនគ្រាន់តែលើកពីថា ingress បន្ថែមមកគឺបងប្អូននឹងឃើញហ៎បងប្អូនសូមរង់ចាំបន្តិចគឺគេនឹងបង្ហាញបងប្អូនថាយើងអាចធ្វើការពង្រីកបានបន្ថែមចំនួន 1000 កាក់ទៀតហើយបងប្អូនអាចចូលមកក្នុងកន្លែងនេះមកបងចុចលើពាក្យ energy market ទៅដែរមកគឺបងប្អូននឹងឃើញគេយើងអាចពង្រីកបាន 1000 មកហឺតបាទបងប្អូនឃើញនេះដំបូងគឺខ្ញុំមានចំនួនតែ 81,000 កាក់តែប៉ុណ្ណោះឥឡូវខ្ញុំបានពង្រីកវាបន្ថែម 1000 កាក់ទៀតគឺយើងទទួលបានចំនួន 81,000 បាទគឺដំបូងខ្ញុំមាន 80,000 ឥឡូវយើងពង្រីកថែម 1000 ទៀតគឺយើងទទួលបានចំនួន1000កាក់បន្ថែមឥឡូវខ្ញុំធ្វើការពង្រីកបន្ថែមជូនបងប្អូនទៀតបងប្អូនគ្រាន់ចុចលើពាក្យថា increase នេះមកបន្តទៀតបងប្អូនសូមធ្វើការរង់ចាំបន្តិចបាទដោយសារអ៊ីនធឺណិតរបស់ខ្ញុំ slow
បាទអញ្ចឹងមកដល់កន្លែងនេះគឺខ្ញុំនឹងធ្វើការពង្រីក stock បន្ថែមបាទអញ្ចឹងដោយបងប្អូនឃើញអញ្ចឹងគឺឥឡូវនេះខ្ញុំទទួលបានចំនួន 81,000 កាក់ហើយបាទអញ្ចឹងមានតែថ្ងៃយើងអាចដូរបានចំនួន 81,000 កាក់ឥឡូវខ្ញុំធ្វើការពង្រីក stock energy បន្ថែមគឺ60 energy គឺយើងអាចពង្រីកបានចំនួន 1,000 កាក់ឥឡូវខ្ញុំដាក់វាអស់តែម្ដងគឺខ្ញុំដាក់វាចំនួន 1,200 បាទឥឡូវ stock របស់ខ្ញុំគឺសល់ 1,300 ឥឡូវខ្ញុំពង្រីក 1,200 សិនអញ្ចឹង 1,200 នេះគឺយើង60យើងអាចដូរបាន 1,000 អញ្ចឹង 600 យើងអាចដូរបាន 10,000 1,200 យើងអាចដូរបាន 20,000 ឥឡូវសូមដាក់ 1,200 ហើយបងប្អូនសូមរងចាំបន្តិចមកហើយបងប្អូនគាត់ចូលលើពាក្យថា increase បងប្អូនចូលលើពាក្យថា increase នេះមកហើយវានឹងផ្ញើសារមួយចូលក្នុងកណ្ដីរបស់យើងបាទបងប្អូនចាំបន្តិចមកគឺគេនឹងបង្ហាញបងប្អូនជាសារ alert មួយខ្លីគេបញ្ជាក់ឲ្យយើងឥឡូវហ្នឹងអញ្ចឹងបន្តកន្លែងនេះគឺបើសិនអត់តផ្ញើសារមកទេបងប្អូនគាត់ចូលមកក្នុង energy market នេះវិញមកបាទតនិយាយថា energy market បងប្អូនសូមរងចាំបន្តិចបងប្អូននឹងឃើញហ៎បាទគឺ stock energy របស់យើងគឺការឡើងអញ្ចឹងបងប្អូនឃើញខាងលើនេះគឺ stock energy របស់ខ្ញុំគឺនឹងការឡើងគឺបានរហូតដល់11,000កាក់ឯណោះបាទអញ្ចឹង11,000កាក់នេះបាទយើងយកទៅគុណវិញឥឡូវ energy របស់ខ្ញុំគឺមានចំនួន 0.27 បងប្អូនយកមកគុណសិនយើងគុណ11,000ហ្នឹងមក 0.27 បាទសូមខ្វាយនេះចោលសិន 0.27 យើងយកមកគុណជាមួយនឹង11,000កាក់បាទអញ្ចឹងបងប្អូនបានឃើញ energy ខ្ញុំទទួលបានក្នុងមួយថ្ងៃគឺចំនួន 27.27ពុច.200សន្តោស.270 energy បាទអញ្ចឹងកន្លែងហ្នឹងគឺនៅពេលយើងពង្រីក stock នឹងកាន់តែធំគឺយើងអាចធ្វើការដូរបាន energy កាន់តែច្រើនបាទអញ្ចឹងកន្លែងហ្នឹងខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រហែលជាយល់ហើយនឹងអាចស្វែងយល់បានហើយចំពោះការពង្រីក stock energy ហ្នឹងគឺសម្ពួរបងប្អូនថាគាត់ថាយើងស្មុគស្មាញបន្តិចបាទអញ្ចឹងយើងតោះតែយើងស្វែងយល់បន្ថែមហើយចំពោះការបង្ហាញនេះដោយសារតែយើងបង្ហាញលើទូរស័ព្ទដៃអញ្ចឹងវាពិបាកក្នុងការមើលបន្តិចហើយសូមអធិស្ឋានបងប្អូនផងភាគច្រើនគឺការបង្ហាញគឺយើងបង្ហាញលើកុំព្យូទ័រប៉ុន្តែមានការស្នើសុំពីបងប្អូនភាគច្រើនគាត់បានបញ្ជាក់ថាគាត់អត់សូវមានកុំព្យូទ័រប្រើហើយគាត់អត់សូវយល់ពីរបៀបលេងជាមួយកុំព្យូទ័រទើបខ្ញុំបង្ហាញបងប្អូនពីរបៀបការពង្រីក stock ឬការលេង website content នេះទៅលើទូរស័ព្ទដៃតែម្ដងបាទអញ្ចឹងរៀបពិបាកមើលទេហើយសូមអធិស្ឋានបងប្អូនផងហើយចំពោះវីដេអូនេះគឺរៀងចំណាយពេលវែងបន្តិចហើយក៏សូមអធិស្ឋានបងប្អូនផងហើយសូមអរគុណដល់បងប្អូនអ្នកគ្នាបានចំណាយពេលតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយខ្ញុំក៏សូមធ្វើការបញ្ចប់វីដេអូនេះត្រឹមតែប៉ុណ្្នឹងហើយហើយសម្រាប់បងប្អូនអ្នកគ្នាដែលអត់ទាន់យល់ឬក៏អត់ទាន់ច្បាស់បងប្អូនអាច comment សួរខ្ញុំឬក៏ឆាតរបស់ខ្ញុំផ្ទាល់តាមរយៈ Facebook Page ដែលខ្ញុំនឹងដាក់ជូនបងប្អូនខាងក្រោមវីដេអូរបស់ខ្ញុំតាមដងបាទអញ្ចឹងក៏សូមអរគុណបងប្អូនអ្នកគ្នាបានចំណាយពេលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយក៏សូមបញ្ចប់វីដេអូទៅប៉ុណ្្នឹងហើយសូមអរគុណសូមគោរពលា